ាងល្អយើងទៅលុយវាយ៉ាងណែបួយស្រាមីនោះមើលអូមីនោះពីណាគេនៅមកដល់បងមីនោះបងមីនោះប៉ាមិននៅទេអូសាត់ណាខ្ញុំគឺជាស្តាយចောင်းនាងវៃគឺជាណាគេខ្ញុំមកគឺជាប្រពន្ធបងមីនោះបងមីនោះអីចាំមីនោះកាលណាដឹងផងដឹងផងហើយយីមនុស្សមានលុយខាងពុតតែមានលុយសងយើងលោកសិថៃតាបងមីនោះបាច់ចាប់ពាក់លោកប្រមាណដែរអោះវាចាប់ពាក់ខ្ញុំតាមពីដូនតាវាមកម្លេះច្រើនណាស់អូចាំមកផ្លែចាំខ្ញុំទៅយកពងទាសិនលោកសថៃសងប៉ុណ្ណេះរួចអត់បងទាមៀសមែនមែនហើយបងបើយកបងទាបានតែមួយទេមែនលោកសថៃបើយកមេទាបងរត់ថ្ងៃបងឯងក៏ទៅយើងអត់មែនលោកសថៃយកមេទាមកណាចានាងជួយដែរអូអូជុកសាចាំមីនោះជំពាក់ខ្ញុំច្រើនណាស់ខ្ញុំចង់យកមេទាទៀតអូមិនអីទេលោកសេដ្ឋីចាំមកផ្លាតណែបងឯងកាន់ចាំទៅវិញហើយចាំសេដ្ឋីមិននឹងជាដាំបាយមិនទេណាគាត់ស្មៅពេលបងមិននៅទៅសិទ្ធីបងមកទៀតប្រាក់យើងហើយយើងធ្វើមិនទៅវិញអស់ប្រាក់ផងហ្នឹងអូពេលនោះហាអូនបានប្រាក់កែទៅ7ពោះជួបពងទាចេញជាមាសឥឡូវវ៉ាលោកសិទ្ធីបានយកមេទាយើងទៅបាត់ហើយទឹកទៅលោកសិទ្ធីលុបលុនមែនមែនហ្នឹងធ្វើជាមនុស្សហាកែឲ្យលុបលុនពេកទេតែឥឡូវបងនៅចាប់តែប្រហែលទៀតអូកទៅច្រើនណោះយើងមិនជិះក្តៅណាក្តៅរឿងអីលោកស្ថៃមិនគួរចាញ់បងក្មេងសោះបានប្រឡាយទាវិញមុខហ្នឹងហើយលោកស្ថៃឯងជប់លុនទេឥឡូវមកអូយតែនឹងជុំសោះណាវាខូចពេកទាបងឲ្យចាញ់ពងមាសផងថាចាញ់ពងមាសមែនហើយយើងបិទជាខាងនាងជុំសោះណាអូស្អាតមែនជម្រាបសួរបងបងចាជម្រាបសួរតើបងគឺជាពីណាគេដែរពួកបងគឺជាអ្នកចាត់ខាងរបស់បងមីនុបហើយបងឈ្មោះចាន់ឌីខ្ញុំឈ្មោះស្រីណុចចៅអូនអញគឺជាអ្នកណាគេអូខ្ញុំឈ្មោះឈូកសោខ្ញុំនេះគឺជាប្រពន្ធរបស់បងមីនុបប្រពន្ធបងមីនុបអត់បាទចេញកែលិសមកហើយរកតាំងពីកាលមីពួកខ្ញុំអត់ដឹងចាំអូបងមែនលោកបែបក៏អត់សូវមានប្រាក់ចឹងក៏ធ្វើពិធីស្មាត់ស្មាត់ទៅ
ហើយបើមានរឿងអីអាចពឹងពួកបងបងបានព្រោះយើងសុទ្ធតែជាអ្នកចិត្តខាងគ្នាចាអរគុណហើយបងបងចាំពួកបងរត់តែសិនឯណាចាយើងមានរឿងសម្រាប់ចង់ប្រាអីរឿងអីលោកសុថៃយើងចង់ឲ្យឯងទៅតាក់ទងនាងកាច់ជុកសោនាងកាច់ជុកសោតែឯងកុំឲ្យប្រពន្ធនាងដឹងណាបើដឹងឯងនឹងងាប់ឲ្យយើងបាទលោកសុថៃទុកចិត្តខ្ញុំចុះអារឿងបាក់ញីពីឈ្មោះហ្នឹងចំណេញខ្ញុំហើយជុកសោជុកសោមានកាអីទៅបងខ្ញុំមានរឿងចង់ប្រាប់ប្រាប់រឿងអីទៅលោកសុថៃស្រឡាញ់ជុកសោហើយហ៎ស្រឡាញ់ខ្ញុំខ្ញុំមានប្តីហើយណាน้องลูกเสถียรท่ารบกวนมันช่างไอ้เปียวยึบลูกเสถียรน้องมารักเลี้ยงตาลูกใส่ฮาก็ไม่บุพเพก็ดังอ่ะบุพเพก็ดังปอบยมเอ้ยยมเต้าเอ้ยอู้ลูกเสถียรเป็นจิโคตรแม่บ้องจันดีบ้องจันดียังมีเรื่องสำเพ็บมาไว้ต้องไอ้แกตึกอ่อนลูกเสถียรมาสลายยมលោកសិទ្ធិមកស្រឡាញ់ប្អូនឯងមានប្រពន្ធតើ3 4ហើយណាមកស្រឡាញ់ទៀតចាហើយខ្ញុំគាត់ធ្វើមិនទៅកំភៃអីប្អូនចាំបងទៅប្រាប់សិទ្ធិនេះឲ្យចាអរគុណហើយបងចាំទៅសិនណាចាសិទ្ធិនេះសិទ្ធិនេះនៅសិទ្ធិនេះចាជំរាបសួរខ្ញុំមានរឿងចង់ប្រាប់ប្រាប់រឿងអីត្រូវសិទ្ធិហ៎ចង់តាក់ទងនឹងកាជុកសមែនហើយស្ថៃនេះចាំមើលចាំខ្ញុំទៅសិនណាណាចាចាអរគុណហើយជំរាបលាតាអ្នកអូនតាទៅប្រាប់អ្នកបងតាចាំមើលអាកាចាស់សានេះដឹងតងាប់ហើយអ្នកអូនដែរស្រួលបួលទុកឲ្យបងអ្នកបន្ថែមមែនហើយអ្នកបងចាស់ហ្នឹងនឹងតែងាប់ហ្មងចោះតោះគូចោះតោះអាកចាំងឯនោះដូចតែងាប់ហ្មងមែនហ្នឹងអូថ្ងៃនេះដល់ឆាញ់មាត់ហើយបងមកដល់ហើយនៃកចានត្រើយមិនឆ្លើយតមិនចាំមិនសើចឆ្ងាញ់មកទេហឹមសើចឆ្ងាញ់មកទេអាកចាស់ចាំមើលមិនឆ្ងាញ់មកទេដល់តែបៃមកហើយអូមកពីអូនអៀនពេកហ្នឹងណាចឹងទេអឡើងមកបងចឹងឡើងណាចាខ្ញុំបើបើបើអីបងខ្ញុំមិនបួនបងយោអាកាចាអើយយើអាហៀងយើងថាលោកឲ្យបែកការលោកបែកការទៅបានអើយតែមិនអីទេយើងនៅគម្រោងការទី2ទៀតអើយហើយមានគម្រោងអីទៀតអូនៅគម្រោងការតពួរនេះហើយលទ្ធផលមានមួយមិនស្កប់មានដាក់មិនស្កប់មើលហើយទៅអាយកុំវាយខ្ញុំហើយអត់ដឹងទេយើងដល់កុំឲ្យប្រពន្ធយើងដឹងពួកឯងវាយទៅអើយអើយឈឺណាកុំវាយខ្ញុំហើយអើយ
វាយផងស្រែងបាត់អើមែនហ៎តែហើយហ្នឹងណាអ្វីទៅម្ចាស់បងនៅសល់តែមួយខែថាមនុស្សលោកទៀតទេប្អូននឹងទៅឋានសួគ៌វិញអូយាយបងមនុស្សទៅដែរមែនមិនអាចយកចៅមនុស្សទៅបានទេព្រោះគេជាមនុស្សលោកចឹងម្ចាស់អូនណាស់ទៅទេមិនចឹងចាអូនខ្ញុំមកទៅទេបើសិនជាខ្ញុំទៅទៅមាននរណាគេនៅមើលថែគាត់ទៀតមិនអាចទេម្ចាស់អូនដល់ពេលពេញបរមីប្អូនក៏វិដួងកែវ7ពណ៌ដើម្បីទៅឋានសួគ៌វិញម្ចាស់អូនអត់ទៅទេម្ចាស់អូនណាលើចាំមនុស្សណាមិនអាចទៅចាស់គាត់បានទេមិនបានទេម្ចាស់អូនដល់ពេលពេញបរមីប្អូនក៏វិដួងកែវដើម្បីហោះទៅឋានសួគ៌វិញនៅពេលនោះប្អូនសម្អាតកាយនៅក្នុងស្រះក្រអូប7យប់7ថ្ងៃម្ចាស់អូនណាទៅទេមិនបានទេម្ចាស់អូនហើយត្រូវចាំណាប្អូនត្រូវថែរក្សាដួងកៅឲ្យបានល្អបើមិនដូច្នោះទេម្ចាស់អូនមិនអាចឡើងទៅឋានសួគ៌វិញបានទេអត់ទេម្ចាស់បងអញ្ចឹងម្ចាស់បងដល់ពេលទៅវិញហើយពីធ្វើបងមិនណប់